អូគេថាគេណានឹងណាម្នាក់ម្នាក់ជឿជាក់សាហាវថាខាងស្រីចុះគ្នាស្រីហើយហើយខាងប្រុសនោះក៏ណាស់ដែរ គឺថាថ្ងៃនេះខ្ញុំបានទៅចូលរួមកម្មវិធីមង្គលការមួយហើយមើលទៅកូនកំមុំកូនកំឡោះគឺថាពិតជាវ័យក្មេងនិងស្រស់ស្អាតឃើញគេបែបនេះដូចជាសំណោះខ្លួនខ្មាស់គូគេដល់ហើយគេនៅក្មេងៗសោះតែគេបានជួបគ្នាជាគូចាប់ដៃគ្នាចូលរោងជ័យហើយឯឯងវិញក្បាលឡើងកាចាស់មិនដឹងគូនៅឯណា ហើយនេះគឺមេបាខាងស្រីដែលបានអញ្ជើញការខ្ញុំគឺថាញញឹមពព្រាយទាំងពីរនាក់តែម្ដងហើយនេះឬស្នាមញញឹមរបស់ពុកម្ដាយដែលបានឃើញកូនស្រីចូលរោងជ័យសូមកូនប្រុសស្រីចងចាំនៅស្នាមញញឹមនេះហើយត្រូវចេះស្រឡាញ់គ្នាដើម្បីបំពេញទឹកចិត្តពួកគាត់ ហើយសម្រាប់ធីមរបស់ពួកខ្ញុំដែលបានមកចូលរួមនេះមិនមែនម្នាក់ពីរនាក់5នាក់ឬក៏10នាក់ទេបាទគឺថាមួយឡានក្រុង25កៅអីពេញបឹបតែម្ដងហើយចម្ងាយផ្លូវក៏មិនជិតប្រមាណដែរហ្នឹង120គីឡូស៊ឺស៊ឺដែរហ្នឹងដែលស្ថិតនៅគេហដ្ឋានខាងស្រីភូមិទួលត្រឡប់ឃុំអំពិលតពកស្រុកអូរងអូខេត្តត្បូងឃ្មុំ ហើយអីដែលខ្ញុំចាប់អារម្មណ៍ជាងគេនោះគឺសក់អាម៉ាក់ជាងឡានរបស់ខ្ញុំឯងគឺថានិយាយពីភ្លីឡើងភ្លឹងតែម្ដង ហើយឥឡូវគឺថាបានមកដល់ពាក់កណ្ដាលផ្លូវក៏បានចុះបាយទឹកតាមផ្លូវសិនហើយខ្ញុំឯនេះក៏បានកំងបាយផ្លូវមនមានអីរសជាតិគេគ្រាន់បើផ្លូវមនដែរហើយ ហើយកាន់តែពិសេសនោះគឺសូមអរគុណភរិយា Mr. បញ្ញាតកែហាងកូពីដែលបានតើបាយមកពេលនេះអរគុណច្រើនច្រើនហេងហេង ឡានបានចេញដំណើរបន្តខ្ញុំបានកាហ្វេក្តៅមួយពេញនេះកំដរមកតាមផ្លូវដែរមានអីរសជាតិកាហ្វេក្តៅលាយដំណើរកំសាន្តតាមផ្លូវគយគុណទេសភាពបែបរំសាយអារម្មណ៍អេមដែរចម្ងាយផ្លូវ120គីឡូធ្វើដំណើរជិត3ម៉ោងឥឡូវគឺថាបានមកដល់គោលដៅមានអីម្នាក់ម្នាក់នៅទឹកមុខស្រស់ស្រាយអាចកាច់រៀងបានឡើយតើស្រុកភូមិគេនេះគឺថាពោពេញដោយធម្មជាតិតែម្ដងដើមឈើធំធំលិចលិចផ្ទាំង មកដល់ចំពេលគេរៀបចំបាយថ្ងៃត្រង់ល្មមកំពុងតែក្លៀនដែរផងចាំកាលទៀតដាក់មកឆ្អែតសិនហើយ ហើយអ្នកម្ដាយកូនក្រមុំឯងមកកំដរភ្ញៀវញ៉ាំបាយណាគេកាច់រឹកកាច់រៀងដល់ហើយឡើងខ្ញង់តែម្ដងហើយចង់អួតអីពិតប្រកបហ្នឹងនេះរួចពីបាយថ្ងៃត្រង់អាម៉ាក់ជាងឡានរបស់ខ្ញុំឯងគេបានស្គាល់អ្នកភូមិនោះបានអ្នកភូមិណមកលេខទឹកបឹងបឹងនេះឈ្មោះថាបឹងកពិតគឺពិតជាធំល្វឹងល្វើយមែនតែនហើយខ្ញុំមកនេះគឺខែទឹកសកបើសិនជាមកចំខែទឹកឡើងវិញគឺកាន់តែធំល្វឹងល្វើយទ្វេដងហើយមានទូកនេសាទជាច្រើនរបស់បងប្អូនប្រជាកសិករយើងនៅទីនេះដែលបានធ្វើនេសាទនៅលើបឹងនេះក្រៅពីនេះក៏មានដាំឈូកនិងស្រូវឡើងទឹកផងដែរបឹងនេះជាសម្បត្តិធម្មជាតិដ៏អស្ចារ្យសម្រាប់អ្នកខេត្តត្បូងឃ្មុំមើលសុំសួរអ្នកត្បូងឃ្មុំណាខ្លះដែលមិនទាន់ស្គាល់បឹងនេះងាកមកកម្មវិធីយើងវិញគឺថាមានភ្ញៀវកិត្តិយសយ៉ាងច្រើនកុះករមកចូលរួមតាមការអញ្ជើញរបស់ម្ចាស់កម្មវិធីឯអ្នកម្ដាយខាងស្រីវិញគឺថាញញឹមស្រស់រហូតជាប់ម៉ោងទទួលភ្ញៀវខំមកពីឆ្ងាយដី100គីឡូប៉ុណ្ណេះហើយមានអីត្រូវខ្មាស់អៀនគិតច្រើនទេផ្លូវមន់ត្រូវហែកហែកខ្វាញ់អញ្ចឹងហើយត្រូវលើកដាច់លើកដាច់មានអីត្រូវគិតខ្វល់ច្រើនទេមកតកងឡានមានស្រាប់ហើយ ត្រូវរំរំបានទៀតគឺថាមិនសេតមកណាអត់ឲ្យខាតទេ ហើយអាម៉ាក់កូនចៅចិនរបស់ខ្ញុំគឺថាជះរៀងតែម្ដងកុំឲ្យចាញ់ម្ដាយកូនកំមុំនឹងអ្នកភូមិម្ចាស់ទឹកដីសរុបមកកម្មវិធីមួយរោងនេះគឺថា ចង់ស្បែកលើសចំណងដៃទៀត សម្រាប់វីដេអូនេះគឺមានតែប៉ុណ្ណឹងទេបាទសូមអរគុណសម្រាប់ការទស្សនា។